ាត់ដឹងថាខ្មៅលេងធម្មតាមិនដែលទៅនិយាយមកទៅដល់ហ្នឹងហើយបាត់ហើយបាត់ហើយបងចាំអានទៀតអត់ទៅដល់លំរេចទៀតហ្នឹងតែប៉ុណ្ណេះក៏ប៉ុន្តែទៅដល់មកទៀតណាតាមឡើងលេងលេងមកណានិយាយថាធំណាស់ធំណាស់ធំមែនតើយកមកលេងត្រៃមកមកទៅមានស្គាល់មានយកម្នាក់នេះឡូឡូមកបងមិនស្គាល់ណាតើតែគិតខោយទៅខោយខោយកូនអូកូនសប្រុស5នាក់ហ្នឹងរកកោញ៉ាញ់មកណាតាដល់ខ្លួនជិះពេកតាមយកស្រីមកនេះបងដល់ហើយខ្លះខ្លះបានគូសៅគូដែរគូដែរគូដនដែរមកទៅណាមកវិញទៅហើយបងចាំមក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 អបានហើយទេអូសុភ័យមិត្តណាបងខ្ញុំឡើងឡើងឡើងបងខ្ញុំបានខ្ញុំមើលបងគេឃើញមើលឃើញបាយស្គាល់បាយហើយបាយដល់មួយបាយស្គាល់ទៅវិញទៅវិញអូហ៎គុំហត់ទៅហើយអេខ្ញុំឡើងចឹងហើយអីមើលឃើញទៅណាបងមើលឃើញឡើងបើបើថាតែពេលអាចកត់ទៅតាមទៅបាទឡើងមើលឃើញឡើងម៉ាច់ទេរូបពេញអើយឯងបើយ៉ាជួយខាងណាបើមកនិយាយតិចហ្នឹងកញ្ញាអូអរិជួយចាំមើលចាំចាំមើលតែគូបានប្រាប់ផងមកមានគេនៅក្បែរនេះគេមើលថាឃើញThank you.
ើសិនតើclown
Thank you.
អត់ទេឡើងវិញអូយយើងមកទេនេះគេដាក់អញ្ចឹងឲ្យវល់តែគេទៅដល់កសែងក្រហមដល់នេះទៅដល់ចំកសែងទៅវិញចំកសែងទៀតបាទស្រីសង្ងាមចាចាប់ព្រេជិះហីក៏Thank you.
ចាំតាមមុនចាំតាមមុនសូមអរគុណសូមជម្រាបលាចាំតា
ក៏ចប់ចំអានឹងមានន័យបញ្ចប់ចុងក្រោយអូយអរគុណច្រើនគុណមកសងយូរលយតាមរយទូតទៅវិញមកបោះចុកទៅមកសុខណាស់នីហើយឲ្យមានមួយហៅកាយតាមច្រើនណាដល់មកគុនឈិនពេលកាន់នេះចេះចង់ស្ដាប់ភ្លេងបាក់ខ្មិញទៅហើយមកទូតាំងឯណាមើលទៅតាមតែចឹងឡើយតន្ត្រីគេចឹងណាភ្លេងឯងភិរមឯងភិរមឯងភិរមទៅឯងបាយបាយតន្ត្រីឯងបាយបណ្ដាស្មីឯងភិរមអាសេចក្ដីគុនតាអាណាស់តែគេណែបាយបកកើតវិញអត់ទៅទៅទៅនៅឆ្ងាយពេកតោរំលឹកដល់លោកតាបាយចោលហើយជុំយាយធម្មតាជុំជីវិតអូកាន់កាន់មើលទៅបាក់ខ្លួនតាបាក់ពីគ្នាអូមានប្រតែកំហកដែរណាស់ស្អីក៏បាត់ដែរណាអត់បាត់ទេខ្ញុំណាខ្ញុំនេះលោកគេ3ម៉ោងខ្ញុំអរទេខ្ញុំទៅបាក់ខ្លួនក៏ខ្ញុំទៅអញ្ចឹងជួយកាអរទេបានអរទេលោកយាយខ្ញុំអត់ថាប្រាប់គាត់ថាលោកឈឺទៀវបានគាត់ដឹងចាចាំខ្ញុំឲ្យអត់ចាឡងចាំអត់ចាតឡងតឡងណាលោកយាយតឡងណាខ្ញុំពេញញោមលីនចាណាអូចាជួយលោកយាយមិនទៅភាសាជាវកាត់ភាសាភាសាកាត់ទេអាយទេអេអត់ស្មានហើយគឺជាចាអើយគ្រាន់បានថានៅមើលឡើងកូនមុខកូនចៅធ្វើអីមិនកើតទេហីចោះគ្រាន់តែឡើងមកដល់ក៏ឃើញគាត់នៅហ្នឹងទៅណាដល់វិញចឹងអាហើយមិនកិនជើងតាឡើងចាយទៅឥឡូវហើយព្រោះផ្លូវវាឆ្ងាយមកតានេះគាត់បើកច្រើនដល់ល្ងួយម្លោះហើយទៅឆាប់បន្តិចដល់ដល់ម៉ោងហើយដល់ម៉ោងចាអត់អីទេយាយអត់អីទេបាយរំទឹកចាចាចឹងគុំចាំមុខឲ្យបាយចាំណាគេណាស់និយាយតាំងគេតាំងមកបាយធៀមចាំស្រេចនេះខ្ញុំខ្ញុំអីហូបតាំងមកយូរមកធៀមចាំធៀមខ្ញុំអាចអីទេតោះចិនវាធ្វើទុកឲ្យហើយកុំភ័យចាំចាំចាំលោកយាយខ្ញុំជំរាបលាលោកយាយណាសុខសប្បាយចាយាយយូរវែងចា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 អរគុណច្រើនណាស់ចាតែតោះទៅជួយបាទបាទលោកយាយបាទបាទចាំអ្ហ៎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 
ចាំញៀមជីវិតដិតដាមតាមស្នេហ៍សំជួយមងសូមរាំងតាចិនដាត្រង់ស្មោះរួមស្នេហ៍លោកអងសោះសោនជីវិសាច់បនដូលហាងរតីរៀមមេត្រីរៀបសានឹងនារី